ខ្ញុំសូមជំរាបសួរលោកពូខ្ញុំសូមជំរាបសួរលោកយាយលោកតាអ៊ំពុកមីងនិងបងប្អូនសម្រាប់ការទទួលធម្មទានពីលោកពូថ្ងៃនេះគឺថ្ងៃសៅរ៍ថ្ងៃទី17ខែ8ឆ្នាំ2024ខ្ញុំសូមបញ្ជាក់បងប្អូនថាស្អែកពួកយើងទទួលធម្មទានពីលោកពូធម្មតាគឺពួកយើងធ្វើនៅ highway អញ្ចឹងសូមបញ្ជាក់បងប្អូនសែងអាទិត្យថ្ងៃនេះមុននឹងខ្ញុំប្រគល់កម្មវិធីជូនលោកពូខ្ញុំស្ដាប់លោកពូមិនសូវមិនតាក់ទងនឹងរឿងអារម្មណ៍យល់ពីពូឥឡូវនេះគឺអ្វីដែលលោកពូចង់ឲ្យគឺខ្សែវិញ្ញាណដែលមានបញ្ញាហើយទៅគឺមកប្រឹងស្ដាប់ធម៌គឺកន្លែងហ្នឹងគឺជាកលឹះពីពូកន្លែងហ្នឹងគឺជាកលឹះពេលដែលយើងស្ដាប់ធម៌យល់ទី1យើងដឹងថាវិញ្ញាណជាយើងអត់រងទុកទោសណាយើងបានអារម្មណ៍សង្វេគណាបន្តមកទៀតយើងដឹងថាពេលដែលយើងគិតយល់អញ្ចឹងហើយសភាពវិញ្ញាណជាយើងយើងអាចជួយមនុស្សដែលនៅជុំវិញខ្លួនយើងគឺជួយនៅក្នុងផ្លូវត្រូវបើយើងអត់យល់ធម៌ទេមានន័យថាអារម្មណ៍យើងអត់ដឹងខុសត្រូវវិញ្ញាណយើងអត់កតញ្ញូការអយុបរបស់យើងគឺដូចរងចាក់ផលិតមកគឺទៅផ្លូវអារម្មណ៍ខុសរហូតណាដល់ពេលអញ្ចឹងបានខ្ញុំគិតយល់ថាហេតុអីក៏សភាពចិត្តលពូគឺលពូអាចទៅដល់ព្រះអរហន្តប៉ុន្តែលពូអត់ទៅណាពីពូអានសំអាសភាពនឹងហើយទៅពេលដឹងពីម្នាក់គឺរងទុកណាពេលដែលអត់យល់ធម៌គឺរងទុកណាស់ហើយទៅមនុស្សទាំងអស់គឺខ្ញុំដឹងថាគឺឯកោដល់ពេលកន្លែងហ្នឹងគឺខ្ញុំចង់និយាយរឿងមួយសឹមហ្នឹងគឺជាការបញ្ញាទីទួចវិញ្ញាណជាខ្ញុំទេដែលខ្ញុំថ្មិចគិតយល់ថាពេលដែលខ្ញុំភ្ញាក់មេរៀនកម្លាំងហើយពេលដែលខ្ញុំយល់ថាយើងគឺវិញ្ញាណណាអញ្ចឹងពេលលពូមានប្រសាសន៍មកគឺខ្ញុំចាប់តន់ដល់ពេលខ្ញុំចាប់តន់ហ្នឹងគឺខ្ញុំចង់បញ្ជាក់បងប្អូនថាមកសិនមិញលពូមានប្រសាសន៍ថាត្រូវតែមានផ្លូវអារម្មណ៍យល់ផ្លូវអារម្មណ៍ត្រូវគឺថាត្រូវវិញ្ញាណគិតយល់អាគិតយល់ទី1ហ្នឹងគឺថាមកតន់ប្រពុតទេហើយមកតន់លពូប៉ុណ្ណោះដែលអាចយកអារម្មណ៍អញចេញពីផ្លូវអារម្មណ៍បានយកអារម្មណ៍អញចេញពីផ្លូវអារម្មណ៍អញ្ចឹងពេលដែលយើងមានផ្លូវមានថាពេលដែលយើងគិតយល់ថាយើងគឺជាខ្សែកម្លាំងដែលប្រៃជាដឹងមកដងនឹងគឺថាមកលកឹកនឹងទេដែលពូមានប្រសាសន៍ថាធွာស្រួលយល់ទេប៉ុន្តែក៏ពិបាកដែរយល់តែបន្តិចទេប៉ុន្តែវាតឹងនឹងយល់សភាពពាក្យទាំងអស់ហ្នឹងពេលដែលអ្នកដែលភ្ញាក់មានអារម្មណ៍ហ្នឹងអញ្ចឹងមានន័យថាពេលដែលអាចកើអារម្មណ៍អញចេញពីផ្លូវអារម្មណ៍ហ្នឹងគឺតោះតាស្ដាប់ធម៌យល់កន្លែងហ្នឹងគឺជាកលឹះណាដល់ពេលយើងបានផ្លូវអារម្មណ៍យល់នៅក្នុងរឿងហ្នឹងហើយយើងបានខ្សែអារម្មណ៍ណាអាចនឹងមានអញអវិជ្ជាខៈគឺមានសំបីតែខ្ញុំបងមណ្ឌលថាបងប្អូនថាដូចថាបងកន្ធាឬក៏បងចេញក៏ដោយជាបេសកកម្មមកជាមួយលោកពូអវិជ្ជាខៈនឹងមានពីព្រោះវិញ្ញាណគឺมันបានឧបេក្ខាដោយលោកពូទេដល់ពេលអញ្ចឹងគ្រាន់តែយើងដឹងថាពេលដែលយើងបានផ្លូវអារម្មណ៍ត្រូវនឹងទៅពេលដែលយើងមានអញអប្រតិកម្មភ្លាមអញ្ចឹងណាអាចអវិជ្ជខៈយើងកើតប៉ុន្តែដល់ពេលយើងទៅដេកនៅផ្ទះយើងដេករហអារម្មណ៍យើងពេលដែលយើងមានបញ្ហាស្អីស្អីនោះអារម្មណ៍យើងទាំងហក់ពេលនោះយើងស្ដាប់គេអត់តន់អារម្មណ៍អញពេលនោះយើងឡើងមកយើងខ្មាស់គេឬក៏អីអីនោះយើងសារធ្វើក្រោយគឺយើងគិតបានណាអារម្មណ៍ហ្នឹងគឺមានខ្ញុំចង់និយាយថាគឺមានមែនតើណាមិនមែនតែនិយាយ
ហើយទៅផ្លូវអារម្មណ៍ហ្នឹងមនុស្សដាំងអត់ទៅដល់ទេគឺមានអារម្មណ៍ហ្នឹងណាដល់ពេលបើយើងបានផ្លូវអារម្មណ៍ហ្នឹងហើយដែលលពូដែលខ្ញុំឧទាននៅក្នុងចិត្តខ្ញុំថាដូចយើងមានគ្រូយើងដឹងថាខុសប៉ុន្តែគ្រាន់តែខុសអាខុសយើងបកស្រាយនៅក្នុងផ្លូវអារម្មណ៍ហ្នឹងយើងហៅដូចថាសមាសង្កបៈយើងខ្សោយយើងអត់ចេះបញ្យល់ប្រាប់គេប៉ុន្តែក្នុងអារម្មណ៍យើងដឹងខុសហើយដល់ពេលអញ្ចឹងកន្លែងហ្នឹងបងប្អូនចាប់លពូតាន់ថាពេលលពូបញ្យល់ថាអាចយកអញចេញនឹងបានណាមិនយកអីស្កាទៅឆ្កើមិនយកធុកទៅអុចវិញ្ញាណនឹងទេគឺថាតើតដាក់ស្ដាប់ធွာយល់ហើយទៅលពូបច្ចៈពីគឺថាតើតគិតតាមលំនាំប្រពុតទៀតគិតលំនាំតាមលពូមានប្រសាសន៍មកវគ្គហ្នឹងអញ្ចឹងបងប្អូនផ្លូវអារម្មណ៍បងប្អូនរបៀបម៉េចពេលដែលបងប្អូនស្ដាប់លពូទៅព្រោះវិញ្ញាណតែពេលស្ដាប់អញ្ចឹងពេលខ្លះយើងវាញ៉ែញ៉ៃទៅគិតណាណៃពីព្រោះវិញ្ញាណខ្លះសំបីតែអារម្មណ៍យល់មិនស្គាល់នេះអាកន្លែងហ្នឹងដល់ពេលខ្ញុំស្ដាប់ពាក្យហ្នឹងយល់ហើយពេលលពូមានប្រសាសន៍ដូចយើងមានរុកបារម្ភយើងតាមលពូតាន់លំផ្លាស់លពូតាន់អញ្ចឹងហើយបានលពូមានប្រសាសន៍វេទកាផ្សេងទៀតលពូមានប្រសាសន៍ថាអារម្មណ៍យល់របស់អញទាំងអស់ណាអារម្មណ៍ចង់មកពេលណាគឺអញធ្វើតាមអារម្មណ៍ចង់របស់អញពីព្រោះសិតតែអញគិតយល់ដល់ពេលលពូបញ្ជាក់ថាវិញ្ញាណជាហែងមានអារម្មណ៍យល់អញ្ចឹងហើយប៉ុន្តែហែងវាអត់មានវាអត់ទៅអារម្មណ៍នឹងជាមួយគ្នាទេនោះអាកន្លែងហ្នឹងគឺបងប្អូនតាន់តែស្ដាប់ហើយយកមកគិតស្ដាប់ហើយយកមកគិតគឺសភាពវិញ្ញាណជាខ្ញុំគឺខ្ញុំស្ដាប់ហើយខ្ញុំយកមកគិតអញ្ចឹងទី1លពូគាត់សម្គាល់អញ្ចឹងតើវិញ្ញាណជាយើងវាមានសភាពលក្ខណៈអញ្ចឹងអត់ហើយទៅលពូឧទាហរណ៍ថាបើអញគិតយល់ថាសត្វអនតាគឺតាបច្ច័យ4គឺគ្រាន់តែស៊ីហើយជាមួយនឹងវិញ្ញាណគឺស្ដាប់ធម៌ហ្នឹងអញមានអារម្មណ៍ហ្នឹងមែនណាគឺអញអត់មានជាប់ធ្រប់សវ័នអញស្អីស្អីហ្នឹងអារម្មណ៍ហ្នឹងខ្ញុំស្ដាប់ទៅខ្ញុំដិតឬក៏មិនដិតខ្ញុំគិតយល់ខ្លួនខ្ញុំណាពេលដែលមុនលពូហាត់ទឹកលោកទឹកលេខលោកខ្ញុំអត់សូវដិតទេប៉ុន្តែដល់ពេលខ្ញុំមកស្ដាប់ពេលលពូវេទការរយៈពេល2ឆ្នាំនេះដែលរស់នៅបំរើមនោសញ្ចេតនាខ្ញុំធ្វើការទៅខ្ញុំចេះតែដិតទៅវិញ្ញាណជាខ្ញុំចាប់សម្ដាំសម្គាល់ខ្លួនឯងណាអបកើនសមាសង្កបៈសភាពវិញ្ញាណជាខ្ញុំដឹងខ្លួនខ្ញុំដល់ពេលបន្ទាប់មកទៀតវិញ្ញាណលពូមានប្រសាសន៍ថាហែងត្រូវគិតឲ្យបានអារម្មណ៍យល់សិនពូលពូថាពេលដែលអញនិយាយនោះគឺអញគ្រប់រឿងភាសាទាំងអស់គឺអញគិតយល់អស់ហើយហើយទៅដល់ពេលអារម្មណ៍អញនឹងរឿងនឹងមកបើខ្សែវិញ្ញាណវាមានតែមួយដល់ពេលខ្សែវិញ្ញាណមានតែមួយពេលដែលអារម្មណ៍អញយើងឡើងមកបើមានអារម្មណ៍យល់ហើយដូចលពូថាមកចំភ្លុះដូចពវៀនវាហោមកវិញ្ញាណជាខ្ញុំខ្ញុំដឹងព្រោះទោះបីជាខ្ញុំដឹងថាខ្ញុំមិនមានអារម្មណ៍យល់គ្រប់រឿងទេប៉ុន្តែខ្ញុំស្គាល់អារម្មណ៍យល់ហ្នឹងវាមកចំភ្លុះអញ្ចឹងប៉ុន្តែមិនមែនអូម៉ាថា100ភាសាយើងបាន10 20ភាសាអារម្មណ៍ហ្នឹងមានមែនតើណាគឺថាបងប្អូនត្រូវសម្គាល់ខ្លួនឯងថាអារម្មណ៍យល់ដូចរឿងភេទអារម្មណ៍យល់រឿងស្រឡាញ់ផ្ដល់ឲ្យរបៀបម៉េចអារម្មណ៍ហ្នឹងមនុស្សដែលគិតយល់គឺមានមែនតើដល់ពេលគេគិតយល់អញ្ចឹងគឺគេអត់តឹងរបៀបលពូមានប្រសាសន៍ពីរឿងដៃគូស្រឡាញ់ផ្ដល់ឲ្យពេលដែលគេចង់បាច់ឲ្យយើងគិតយល់គឺអត់តឹងប៉ុន្តែដល់ពេលយើងតឹងយើងរកដំណោះស្រាយវាអត់ចេញព្រោះអារម្មណ៍យើងជាសត្វវា stand by ខ្ញុំចង់បញ្ជាក់លក្ខណៈសម្គាល់ថាសភាពវិញ្ញាណដែលលពូមានប្រសាសន៍ថាបានអារម្មណ៍យល់គឺវាមានអារម្មណ៍ហ្នឹងមែនណាមនុស្សប៉ុន្តែអាហ្នឹងគឺអាចគិតយល់អញ្ចឹងហើយបានយើងដឹងថាមនុស្សវាជួយគ្នាអត់បានណាតោះតើវិញ្ញាណគិតយល់ខ្លួនឯង
ហើយទៅបានគិតយល់ហើយថាមកតាន់ជំនាន់លោកពូហ្នឹងបានថាទោះបីជាពេលវេលានៅយូរលោកពូមានប្រសាសន៍របៀបម៉េចក៏វិញ្ញាណជាយើងបត់បានតាមលោកពូតាន់ទាំងអស់វិញ្ញាណជាខ្ញុំគឺខ្ញុំសម្គាល់អញ្ចឹងហើយខ្ញុំសម្គាល់គឺខ្ញុំមានអារម្មណ៍ថាដែលខ្ញុំចិត្តគិតពីភាសារយៈពេលប្រហែលជា2ឆ្នាំ3ឆ្នាំខ្ញុំនិយាយមួយគូសាររឿងសភាពប្តីប្រពន្ធឯលោកពូមានប្រសាសន៍ខ្ញុំគិតភាសាហ្នឹងខ្ញុំថាអូខ្ញុំហោខ្ញុំស្គាល់អារម្មណ៍ព្រោះភាសាខ្លះយើងគិតទៅវាជាវិញ្ញាណជាលោកពូមិនមែនវិញ្ញាណជាយើងដល់ពេលបញ្ហាហ្នឹងកើតឡើងចំពោះយើងអារម្មណ៍អញយើងមកបាត់ហើយយើងតឹងបាត់ហើយនេះសំគាល់ថាតែយើងតឹងហើយគឺអញហើយប៉ុន្តែយើងចាក់ចាញ់អាសភាពវិញ្ញាណមានអញហ្នឹងអត់បានណាប៉ុន្តែកន្លែងហ្នឹងគឺបងប្អូនអត់មានបញ្ញាជួយពីណាបានទេហើយទៅខ្ញុំគិតយល់ថាបើបងប្អូនអត់សំគាល់បានអារម្មណ៍យល់ហ្នឹងទេពេលបៃសវកទៅវិញ្ញាណហ្នឹងគឺវាយើងគឺវិញ្ញាណហ្នឹងបើវិញ្ញាណយើងជាប់ភេទបើវិញ្ញាណយើងអត់ស្គាល់តម្លៃបើវិញ្ញាណយើងគិតតែស៊ីវិញ្ញាណយើងអត់គិតអារម្មណ៍បំរើមនុស្សសិញ្ចេតនាស្គាល់អារម្មណ៍ហ្មិចពេលបៃសវកទៅគឺអាវិញ្ញាណហ្នឹងវាដឹងអញ្ចឹងហ្មងវាយើងគិតយល់យើងដឹងប៉ុន្តែមនុស្សដែលស្ដាប់យើងវាអត់មានអារម្មណ៍ប៉ុន្តែយើងស្ដាប់ធ្ងន់យល់អារម្មណ៍ហ្នឹងគឺយើងមានហើយតែយើងដឹងថាមនុស្សគឺអារម្មណ៍មនុស្សគឺចិត្តនោះដល់ពេលអញ្ចឹងប៉ុន្តែយើងយល់រឿងហ្នឹងគឺថាតោះតែយើងយល់កម្មបងប្អូនឃើញប្រតិកម្មយើងយល់កម្មគឺតែមកស្ដាប់ធម៌លពូរហូតអាកន្លែងហ្នឹងគឺបងប្អូនត្រូវសំគាល់ខ្លួនឯងព្រោះផឹកមិញខ្ញុំស្ដាប់លពូបើបងប្អូនដែលអត់ចេះអសព្រោះលពូមានប្រសាសន៍ពេលនិយាយពីចិត្តគឺរមអសវៈពេលនិយាយពីវិញ្ញាណគឺវិញ្ញាណតែគិតយល់វិញ្ញាណមានបញ្ញាតាមពិតលពូពាក្យទាំងអស់ហ្នឹងគឺលពូសរសៃសំណេរតាំងពី2021 20ហើយដល់ពេលបងប្អូនរំលងហ្នឹងហើយទៅឥឡូវបងប្អូនមិនបានស្ដាប់លពូដូចសាររើសាថ្មីដូចលពូនិយាយពីការផ្គុំអញ្ចឹងដៃមានទូនាទីធ្វើអីជើងមានទូនាទីធ្វើអីភ្នែកមានទូនាទីធ្វើអីអញ្ចឹងតាមមុនយើងអានវាស្រាលក្នុងអារម្មណ៍យើងអត់ដិតណាប៉ុន្តែយើងភ្ញាក់ពីកម្មអាហ្នឹងគឺយើងដឹងអូតូខ្ញុំនឹងថាវិញ្ញាណហ្នឹងពេលតតផ្លូវអារម្មណ៍ត្រូវគឺវាដឹងអូតូអញ្ចឹងហ្មងអញ្ចឹងកន្លែងហ្នឹងគឺបងប្អូនគាត់សម្គាល់ថាអារម្មណ៍យល់ដែរបងប្អូនថាធ្វើម៉េចឲ្យបានអារម្មណ៍យល់មកចំភ្លុះនោះដែលលពូមានប្រសាសន៍ហៅបងប្អូនហៅខ្លួនឯងកន្លែងហ្នឹងគ្រាន់ខ្ញុំចង់លើកភាសាទេហើយតែខ្ញុំគិតលើកភាសាថាខ្ញុំគិតយូរខ្ញុំចិត្តគិតពីរឿងប្តីប្រពន្ធខ្ញុំគិតរឿងហ្នឹងយូរខ្ញុំដោះសតិខ្ញុំខ្ញុំដោះថាអូខ្ញុំយល់ហើយតោះតែខ្ញុំដោះសតិអញ្ចឹងបានខ្ញុំយល់ថាខ្ញុំមានអារម្មណ៍យល់ខ្ញុំអាចតបតល់នឹងអារម្មណ៍ជាមួយភាសាមនុស្សខាងក្រៅថាឲ្យបានដោយលពូមានប្រសាសន៍ថាពូមានអារម្មណ៍យល់ពីអាសង្ឃលេងមែនលពូខ្លាចគេថាពូអាក្រក់មែនលពូខ្លាចគេថាពេលដែលវាត្រូវគ្នាល្អជាមួយគ្នាពេលដែលមិនត្រូវគ្នាហែកគេគ្នាអារម្មណ៍នឹងអត់មានរងលោកធម៌ទេអត់មាននៅក្នុងអារម្មណ៍យើងទេយើងនិយាយតែរឿងខុសត្រូវខ្ញុំគិតភាសាខ្ញុំដោះអារម្មណ៍ខ្លួនខ្ញុំថាខ្ញុំជាបងហើយតែខ្ញុំជឿគិតថាវិញ្ញាណខ្ញុំធ្វើម៉េចឲ្យអត់អាញ់វិញ្ញាណធ្វើម៉េចឲ្យសត់សាតខ្ញុំឃើញសភាពពីរនាក់ដែលស្រឡាញ់គ្នាចិត្តខ្ញុំអត់ចង់ឲ្យស្រឡាញ់ពីព្រោះហ្នឹងខ្ញុំចង់និយាយឲ្យបានកូនស្រីហ្នឹងវាគិតដែរព្រោះពេលខ្លះទៅនិយាយទៅវាសភាពខ្លះទៅវាប្លែកវាស្ទង់ចិត្តយើងអត់បានណាពីព្រោះអាកន្លែងហ្នឹងតោះតអត់អាញ់ណាដោយសភាពអាយ៉ានិតដែលគិតថាបើសភាពយើងជាមនុស្សស្រីអញ្ចឹងឲ្យអត់ឲ្យកូនប្រុសស្រឡាញ់យើងត្រូវហើយប៉ុន្តែនឹងតោះតែអត់អញបានដឹងថាត្រូវហើយ
អាកន្លែងហ្នឹងគឺមានអារម្មណ៍មែនណាហើយតើតោះតើយើងគិតបានអារម្មណ៍យល់កន្លែងហ្នឹងបានដូចថាវិញ្ញាណយើងវាភ្លឺវាស្វាងណាខ្ញុំគិតដល់តតិខ្ញុំថាមកពីខ្ញុំស្រឡាញ់កូនប្រុសហ្នឹងពេកឬក៏អីណោះតើវិញ្ញាណខ្ញុំលំអៀងអត់ហេតុអីក៏ចិត្តខ្ញុំអត់ចង់ឲ្យស្រឡាញ់ខ្ញុំសួរខ្លួនខ្ញុំថាចិត្តខ្ញុំចង់ឲ្យកូនប្រុសហ្នឹងមកស្រឡាញ់មកស្រឡាញ់ប្អូនបកកើតខ្ញុំបានអីពីក្នុងមនុស្សម្នាក់កូនប្រុសហ្នឹងគឺខ្ញុំអត់មានទេខ្ញុំគិតខ្លួនខ្ញុំថាហេតុអីបានខ្ញុំមិនចង់ឲ្យស្រឡាញ់ខ្ញុំសួររឿងអីរឿងខ្ញុំគិតយល់ពីសភាពមនុស្សប្រុសហ្នឹងវាល្អជាងវិញ្ញាណជីវាវាល្អជាងមនុស្សស្រីហ្នឹងព្រោះមនុស្សស្រីហ្នឹងបើនិយាយពីយ៉ាប់បើគ្នាស្ដាប់ទៅប៉ុន្តែវាជាពាក្យពិតណាវាយ៉ាប់ក្នុងកម្រិតណាហ្នឹងវាមិនមែនដល់ថ្នាក់វានរុប្រែតវាមិនដល់ថ្នាក់ហ្នឹងទេព្រោះពេលខ្លះទៅយើងត្រូវនិយាយយើងក៏សំគាល់អារម្មណ៍យល់របស់យើងឲ្យគ្នាស្ទាបដឹងថាពេលដែលគិតយល់ទៅមកត្រឹមមកត្រូវមិនលើមិនខ្វះនៃការគិតយល់វិញ្ញាណជាយើងណាខ្ញុំដោះតតិខ្លួនខ្ញុំគិតយូរណាអូយខ្ញុំដោះតតិនឹងមិនចេញសោះខ្ញុំថាខ្ញុំលំអៀងអត់ក្នុងចិត្តខ្ញុំអូខ្ញុំដឹងថាខ្ញុំអត់លំអៀងកន្លែងណាអត់គឺខ្ញុំថាទោះបីដូចលពូថាទោះបីជាឲ្យមនុស្សប្រុសនឹងស្រឡាញ់ក៏ដោយព្រោះមនុស្សស្រីនឹងវាអត់គិតយល់ពីកំហុសវាអញ្ចឹងទោះបីជាខ្ញុំឲ្យវាដើរក៏វិញ្ញាណវាអត់ដឹងខុសដែរក៏កូនស្រីនឹងវាអត់ដឹងខុសដល់ពេលអញ្ចឹងខ្ញុំចង់ឲ្យទៅធ្វើអីខ្ញុំចង់បានអីពីក្នុងរឿងហ្នឹងតោះតែខ្ញុំគាត់សម្គាល់វិញ្ញាណកូនស្រីនឹងវាអត់ដឹងខុសខ្ញុំដោះតតិខ្ញុំអញ្ចឹងពីព្រោះឧបមាថាគេសួរថាគេនិយាយថាយើងលំអៀងអត់ដឹងរឿងសក្តីពិតក្នុងរឿងហ្នឹងផងមិនក៏ហ៊ានអាកាត់អាយុជីវិតគេរបៀបអញ្ចឹងខ្ញុំដោះតតិខ្ញុំតោះតែរួចខ្ញុំថាអូក្នុងអារម្មណ៍យល់ខ្ញុំខ្ញុំអត់លំអៀងទេប៉ុន្តែមកពីខ្ញុំដូចបងមណ្ឌលថាតែខុសហើយទោះបីជាពូការពារក៏បងមណ្ឌលអត់បានកែបងមណ្ឌលដែរខុសហើយគឺខុសហើយអត់មានពីណាមកកែបានណាប៉ុន្តែបងប្អូនទោះតែយល់កន្លែងហ្នឹងព្រោះខ្ញុំយល់ខ្ញុំគិតយល់សភាពវិញ្ញាណហ្នឹងណាវាគិតអត់យល់ដល់ពេលគិតអត់យល់ណាអាសភាពដែលមនុស្សប្រុសហ្នឹងវាគិតកូននឹងមិនយល់ដែរដល់ពេលអញ្ចឹងវាទៅគឺវានាំតុកតុកទាំងអស់គ្នាហើយទៅបើយើងគិតយល់ជាងយើងច្បាស់ដល់ពេលអញ្ចឹងយើងមិនត្រូវធ្វើអារម្មណ៍ដែលយើងគិតយល់បានប្រពន្ធណាប្រពន្ធហ្នឹងដល់ពេលអញ្ចឹងដល់ពេលអារម្មណ៍យើងអត់អាញ់គឺអញ្ចឹងណាហើយយើងដឹងទៀតមនុស្សតោះតែគិតយល់ខ្លួនឯងអារឿងស្រឡាញ់ហ្នឹងយើងថាមនុស្សប្រុសហ្នឹងមិនល្អឬក៏មនុស្សស្រីហ្នឹងមិនល្អមនុស្សហ្នឹងបើអារម្មណ៍វា stand by វានៅជាសោមនស្សវាច្បាក់ច្បិនអារម្មណ៍ស្អីស្អីខ្លះវាមិនដឹងដល់ពេលអញ្ចឹងទៅបានខ្ញុំថាអូមនុស្សកន្លែងហ្នឹងដើម្បីដោះបានណាតោះតែវិញ្ញាណហ្នឹងគិតយល់ដូចយើងតាប៉ុន្តែដឹងវិញ្ញាណជាកូនហ្នឹងវាជាប់ស្អីគេវាស្អីគេវាក្លុកក្លាក់ច្រើនណាបានខ្ញុំដឹងថាអូអាគិតយល់គឺអញ្ចឹងហើយអត់ខ្លាចនឹងប្រជុំគេថាឲ្យយើងលំអៀងមិនវាអត់មានអារម្មណ៍ហ្នឹងមកពីទី1ខ្ញុំដោះតតិរឿងហ្នឹងខុសត្រូវរឿងទី2ទៀតខ្ញុំពិតជាគិតយល់ថាវិញ្ញាណកូនស្រីហ្នឹងវាអត់គិតយល់ប៉ុន្តែនោះអាធ្វើម៉េចនោះអាក្នុងអារម្មណ៍ខ្លួនឯងអាធ្វើអារម្មណ៍អាគិតយល់ខ្លួនឯងថាធ្វើម៉េចបានយើងដឹងថាវាដឹងខុសបើសម័យខ្លួនហើយជាមួយនឹងម្ចាស់ខ្លួនគេថាដឹងខុសហើយនេះអាកន្លែងហ្នឹងទាំងមនុស្សប្រុសទាំងមនុស្សស្រីហ្នឹងវាត្រូវតែគិតយល់ខ្លួនឯងប៉ុន្តែបើយើងគិតយល់អញ្ចឹងគឺយើងប្រាំតាមអ្វីដែលយើងគិតយល់ពីព្រោះសភាពមានគំរូជាលោកពូឲ្យទាំងអស់តាំងពីរឿងយ៉ាណិតពីរឿងស្នេហាអីហ្នឹងបើនិយាយពីភាសាដើម្បីឲ្យបងប្អូនយកទៅគិតខ្ញុំថាបានជាមេរៀនច្រើនណាខ្ញុំគិតពីភាសាអញ្ចឹងអាយ៉ាណិតវាមានអញមកពីណាដល់ពេលវាគិតយល់មីជើង3ចង់យកអាមីសេកដែលលពូផ្ញើហ្នឹង
ចង់បញ្ជាក់ថាលោកពូអាក្រក់ជាមួយនឹងអាយ៉ានិតប៉ុន្តែដល់ពេលអាយ៉ានិតវាមើលអត់អញទៅអឺបើយើងសម្គាល់អារម្មណ៍ខ្លួនយើងមនុស្សស្រីយើងចឹងប៉ុន្តែអារឿងហ្នឹងខ្ញុំគិតយល់ហើយណាខ្ញុំឧបមាជាខ្ញុំណាបើលោកពូថាខ្ញុំអញ្ចឹងខ្ញុំគិតរបៀបម៉េចតើតអត់អញខ្លាំងណាមែនតើអត់អញខ្លាំងណាស់ហើយតើអត់អញបានប្រឈមនឹងអារម្មណ៍នឹងបានគេថាយើងអត់ល្អគេអត់ឲ្យគេស្រឡាញ់អាក្រក់កន្លែងណាកន្លែងណាគឺវិញ្ញាណសត្វសាតម្ងងហើយកន្លែងហ្នឹងគឺបងប្អូនតើភ្ញាក់ធំបានផ្លូវអារម្មណ៍ត្រូវព្រោះអាយ៉ានិតនិយាយតាមថាពេលវាភ្ញាក់សភាពកម្លាំងគឺវាសើវាជ្រាវហៅអាសភាពវិញ្ញាណជាយើងស្អីស្អីពីចាស់នោះអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំចង់បញ្ជាក់បងប្អូនថាតើអារម្មណ៍យល់ដែលលពូមានប្រសាសន៍ហ្នឹងខ្ញុំញ័យទី2គឺអារម្មណ៍យល់បុកអារម្មណ៍អញជាសັດចេញសិនវិញបានអារម្មណ៍យល់ថាយើងគឺខ្សែកម្លាំងបានអានឹងហើយបានលពូមានប្រសាសន៍ថាអារម្មណ៍យល់ផ្សេងផ្សេងផាសាប់ផ្សេងផ្សេងជាប់នឹងស្អីជាប់នឹងស្អីហ្នឹងយើងបានទៅដល់ហ្នឹងឯងកម្ដៅទី1មាត់ជ្រក់ពាក្យហ្នឹងទាំងអស់គឺមានអារម្មណ៍យល់ទាំងអស់គឺមានខ្ញុំស្ដាប់លពូខ្ញុំតាមតាន់របៀបអញ្ចឹងណាអញ្ចឹងខ្ញុំសុំចាប់ប៉ុណ្្នឹងខ្ញុំសុំជូនទៅលពូមនុស្សអនត្តាគឺវិញ្ញាណវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងគឺជាខ្សែកម្លាំងហើយប្រែជាដឹងក្នុងចិត្តយើងដាក់សំណួរសួរថាតើវាដឹងយ៉ាងម៉េចតើវាដឹងយ៉ាងម៉េចឃើញក៏ជាការដឹងប៉ះត្រូវទៅញ័រញ័រក៏ជាការដឹងតើវិញ្ញាណនឹងជាខ្សែកម្លាំងហើយប្រែជាដឹងនឹងវាដឹងយ៉ាងម៉េចពូប្រាប់ថាវាគាត់តើជាខ្សែដឹងទេវាអត់ទាន់ដឹងយ៉ាងម៉េចទេព្រោះវាដឹងយ៉ាងម៉េចនោះទាល់តែវាមានទ្វារយល់ទេយកខ្សែកម្លាំងនឹងទៅដាក់ក្នុងទ្វារទៅបានវាដឹងយល់ទេដាក់ទៅក្នុងភ្នែកក្នុងទ្វារភ្នែកទៅវាឃើញដាក់ក្នុងទ្វារកាយទៅវាប៉ះទៅដឹងឲ្យតែដឹងតាមទ្វារកាយហើយប៉ះទៅដឹងក្តៅឯងដឹងតាមទ្វារអីមិនកាយលហើយឯងដឹងតាមទ្វារអីមិនកាយគេច្បាច់ដៃច្បាច់ជើងទៅស្រួលហើយដឹងតាមទ្វារអីទ្វារកាយឲ្យតែដឹងតាមទ្វារកាយគឺផតពៈទាំងអស់យល់ទេអញ្ចឹងវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងហើយដាក់សំណួរក្នុងខួរឯងថាវាដឹងល្មិចថាវាអត់ទាន់ដឹងល្មិចទេព្រោះវាដឹងល្មិចនោះវាទាល់តែមានទ្វារប៉ិនខ្សែនោះដឹងហើយយល់ទេបើខ្សែនោះវាអត់ដឹងយកទៅដឹងទ្វារក៏អត់ដឹងដែរយល់ទេបើខ្សែនោះខ្សែដឹងបានដាក់ទៅទ្វារទៅវាដឹងដឹងទ្វារភ្នែកទៅដឹងជារូបដឹងទ្វារច្មោះទៅដឹងជាក្លិនដាក់ទ្វារតិចទៅដឹងជាសម្លេងយល់ហើយប៉ុន្តែបើមានទ្វារនោះក៏ពិតមែនមានទ្វារភ្នែកច្មោះតិចប៉ុន្តែដាក់ខ្សែអត់ដឹងទៅខ្សែអត់ដឹងដាក់ខ្សែអត់ដឹងទៅអត់ដឹងទេយល់ហើយអញ្ចឹងហើយជាស្អីជាខ្សែកម្លាំងនោះប្រែជាដឹងយល់ហើយខ្សែកម្លាំងនឹងកើតមកពីណាកើតមកពីកលាបៈវិលកលាបៈជាដុំមួយ
ដុំធាតុ1មានធាតុ4ធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់ដុំនោះវាវិលទៅចេញជាខ្សែកម្លាំងយល់ដល់ហែងថាងាប់ទៅតកាត់អីនេះតកាត់អីនោះអាតកាត់នោះស្អីគេហាក្នុងអារម្មណ៍ហែងតកាត់នោះស្អីគេគឺព្រលឹងយល់ទេហែងគឺព្រលឹងអាព្រលឹងនោះអត្តភាពវាធ្វើពីអីហ៎អត្តភាពជាផ្សែងបើជាផ្សែងវាជាធាតុយល់ទេជាផ្សែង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 ហុយទៅវារៀងដូចខ្មៅអញ្ចឹងឃើញហោះស្ទុយទៅវាដូចផ្សែងបើផ្សែងធាតុយល់ទេអានោះមិនធាតុទេជាខ្សែកម្លាំងហើយប្រែជាដឹងយល់អត់ហើយតែស្គាល់អត្តភាពវាព្រោះពេលនៅរស់ហ្នឹងតែហើយមិនស្គាល់អត្តភាពវាហើយមានអារម្មណ៍អញវាជាពាក់វាជាពាក់ទៅសោយកម្មយល់អត់បើហើយមិនស្គាល់អត្តភាពវាផងហើយថាហើយងាប់ទៅព្រលឹងទៅអើព្រលឹងទៅបើព្រលឹងធ្វើពីអីអត្តភាពវាជាខ្សែកម្លាំងហើយប្រែជាដឹងយល់ទេស្្វីបិទតែវាជាខ្សែកម្លាំងហើយប្រែជាដឹងក៏ពិតមែនប៉ុន្តែវាអត់មានសបកគឺវាអត់ដឹងទេវាប៉ះទៅវាអត់ដឹងវាអត់មានទ្វារកាយហ៎វាអត់មានភ្នែកហ៎អញ្ចឹងវាទាល់តែមានសលាយតនៈយល់ទេទាល់មានប្រហោងមិនមានដឹងបានមានដឹងជាស្អីតាមពិតខ្សែនឹងជាខ្សែដឹងហើយខ្សែដឹងនឹងគ្រាន់តែគិតទេយើងគិតទៅថាខ្សែនោះខ្សែដឹងបើណាដឹងយ៉ាងម៉េចវាទាល់តែមានសលាយតនៈយល់ទេទាល់តែមានទ្វារបានដឹងថាវាដឹងយ៉ាងម៉េចយល់ទេបើណាខ្សែនោះគឺខ្សែដឹងហើយអើហែងត្រូវយល់អញ្ចឹងហែងត្រូវយល់ឲ្យដឹងថាព្រលឹងនោះស្អីដែលហែងថាងាប់ទៅទៅទៀតនោះទៅឋានសួគ៌ទៅចាប់ជាតិទៅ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 នោះយល់ទេហើយអត់ដឹងអត្តភាពអានោះអានោះអីដែលអត់ដឹងខ្លួនឯងជាស្អីនោះយល់ទេកងបដិច្ចសមុប្បាទហ្នឹងវិញ្ញាណវាត្រូវគិតថាខ្លួនឯងជាស្អីយល់ទេរកឲ្យឃើញថាខ្លួនឯងជាស្អីតាសត្វណាដែលមិនដឹងថាខ្លួនឯងជាស្អីគឺនៅក្នុងអវិជ្ជាទេនៅក្នុងអវិជ្ជាមានន័យថាម៉េចមានន័យថាឆ្កួតទេនៅក្នុងឆ្កួតទេឆ្កួតវាម៉េចឆ្កួតវាគិតហេតុផលអត់បានយល់ទេហ្គេមនេះជាហ្គេមគិតហេតុផលយល់ទេវាគិតហេតុផលអត់បានវាគិតអីគិតតែប្រយោជន៍ព្រោះវាអារម្មណ៍សត្វហ៎អារម្មណ៍អត្តាមេគុណវា3គឺអនិច្ចំទុក្ខំអនត្តាវាអត្តាអញ្ចឹងវាគិតហេតុផលកើតវាចាញ់ហ្គេមព្រោះវាដោះកងទុក្ខថ្នាក់តិថេនឹងអត់បានអត់ដឹងថាអញជាស្អីយល់ទេវាគិតអត់យល់ស្លាប់ធរកើតបញ្ញានេះអញពងពយល់ណាស្លាប់ទៅគិតទៅកើតបញ្ញាយល់ទេមិនដូចអាលោកសង្ឃថ្ងៃថាធ្វើបន់ជាមួយ
ជាមួយព្រះសង្ឃនឹងដាក់ធនាគារលោកសង្ឃធនាគារនឹងមិនបាត់ទេអត់នឹងបញ្ញានោះហ่ะស្ដាប់យូរទៅអត់តែជឿវាទៅកាន់តែភ្លឺទៅយល់ទេហើយមើលស្ដាប់អញមិនកាត់បញ្ញាដែរមុនគេបំផុតគឺដឹងថាខ្លួនឯងនឹងដឹងគឺយល់យល់ថាខ្លួនឯងជាស្អីខ្លួនឯងជាខ្សែកម្លាំងហើយប្រើជាដឹងហៅថាវិញ្ញាណអត្តភាពវាជាខ្សែកម្លាំងហើយប្រើជាដឹងអាខ្សែកម្លាំងនោះមកពីណាមកពីកលាបៈនឹងវិលកលាបៈនៅណាស្នូលផែនដីយល់ដែលអ្នកវិទ្យាសាស្ត្រថាស្នូលផែនដីមេដៃធំអានោះតាមពិតមិនមែនស្នូលទេកលាបៈមានមុនហើយបានវិលមកចេញផែនដីហើយស្នូលមកស្នូលវាទាល់តែផែនដីមានមុនហើយវើចវើចដាក់កលាបៈទៅបានស្នូលយល់ទេអ្នកវិទ្យាសាស្ត្រវាច្រឡំវាដឹងជាធាតុនោះវាច្រឡំវាដឹងថាជាធាតុអញ្ចឹងវាហៅផែនដីហើយវាដឹងថាកលាបៈនៅក្នុងដៃឆក់នៅក្នុងវាថាស្នូលផែនដីហើយស្នូលផែនដីនឹងវិលរហូតវាថាវិលរហូតវិលទៅមុខវិលទៅក្រោយឈប់វិលហើយវិលយឺតវិលលឿនមិនឈប់ចោលនោះអានោះហើយកលាបៈយល់ទេអញ្ចឹងបានយើងនៅឋានកដាលឋានដែលកលាបៈនៅកដាលហ្នឹងយល់ទេឋានដែលកលាបៈនៅឋាននុងឋានកដាលឋានដែលកលាបៈនៅយើងគឺវិញ្ញាណជាខ្សែកម្លាំងដែលប្រែជាដឹងអវជាគឺខ្សែកម្លាំងអវជាគឺកម្មខ្សែកម្លាំងយល់ទេកម្មបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណវិញ្ញាណនោះជាយើងត្រូវស្គាល់អត្តភាពវាថាយើងជាស្អីជាខ្សែកម្លាំងហើយប្រែជាដឹងអានោះយើងយល់ទេប៉ុន្តែអាខ្សែកម្លាំងប្រែជាដឹងនោះវាអត់ដឹងអីទេដឹងអត់បានវាទាល់តែមានសាលាចត្នៈជាប់ជានិច្ចជាប់ជានិច្ចអញ្ចឹងអាផ្សែងផ្សែងហោះទៅនោះហ៎មែនតាហោះទៅចង់មែនណាយល់អត់ហោះទៅចង់មែនណាព្រោះវាមានសាលាយត្នៈហើយហ្នឹងវិញ្ញាណឯណាទៅទេមិញនៅបាទមានសាលាយត្នៈជាប់អត់មានមកខណៈទេអង្កាមមិនអញថា7ខណៈឥឡូវអត់តែជាប់សំបីតែយើងនៅរស់ហ្នឹងក៏យើងមានអាសបកសត្វសោយមួយនៅចាំនោះហើយយើងថាដូចនៅក្នុងខ្លួនអញ្ចឹងណាតាមពិតវាមិនមែននៅក្នុងខ្លួនយើងទេដូចអញហ្នឹងមានមួយហើយនៅព្រំយល់ទេអានោះហីសត្វសោយបងអញសបកសត្វសោយពេលបាយសបកមនុស្សភ្លាមទៅសបកសត្វសោយនឹងភ្លាមយល់ទេអញទៅរបស់អញវិញហែងមកពីនរោមកមានសបកមួយនៅនរោភ្លាមមានសបកមួយនៅនរោរួចហើយអាណាមកពីប្រែតមានសបកមួយនៅប្រែតរួចហើយយល់ទេអាណាមកពីទេវតាមានសបកមួយនៅទេវតារួចហើយហើយមានសបកមនុស្សមួយទៀតមានព្រលឹងមួយដូចព្រលឹងអញ្ចឹងណាហើយនឹងសបកមនុស្សមួយទៀតដើម្បីមកអីថាមកសាងមកឋានមនុស្សមកសាងយល់ទេហើយសាងបុណ្យសាងកុសលសាងអញ្ចឹងហ្អែងអត់ទេសាងភ្ញាក់ភ្ញាក់គឺសត្វធរយល់យល់ទេដឹងថាលោកកែនឹង
ជាហ្គេមទេលោកកៃនឹងមិនពិតទេដឹងខ្លួនឯងជាវិញ្ញាណទេសាងសាងភ្នាក់យល់ទេលំដាប់វិញ្ញាណទី3យល់ទេអត់រស់នៅតាមយថាកម្មទេយថាកម្មគឺថាអាពួកវិញ្ញាណថ្នាក់ទី2វិញ្ញាណដឹងជាអារម្មណ៍ព្រោះវាមានទ្វាតាមវាមានទ្វាវាដឹងជាអារម្មណ៍ហើយវិញ្ញាណផ្កាឈូករត់អត់ទាន់មានទ្វាប៉ុណ្ណោះយល់ទេវាមានវិញ្ញាណដែរអត់ទាន់មានទ្វាប៉ុណ្ណោះដល់វិញ្ញាណឆ្កែវិញ្ញាណសត្វមនុស្សសត្វអីរាល់ថ្ងៃហ្នឹងដែលដេកលក់ហ្នឹងយល់ទេអត់ភ្ញាក់ទេវាដឹងជាអារម្មណ៍តាវិញ្ញាណដឹងភាសាគឺវិញ្ញាណដឹងជាអារម្មណ៍ហ៎ភាសាវេទនាវេទនាអារម្មណ៍ហ្នឹងអារម្មណ៍ហ្នឹងយល់ទេឲ្យតែមានទ្វាវាដឹងជាអារម្មណ៍ហើយប៉ិនមិនទាន់ភ្ញាក់ទេហួងថ្ងៃហ្នឹងហែងលេងជាមួយមនុស្សអីលោកតាដែលអញថាចំណេះដឹងទី1របស់មនុស្សគឺការដឹងពិភពលោកនេះដែរយល់យល់ទេដែរតាអញ្ញាធញ្ញាអីដែរតាយល់ទេហែងភ្ញាក់លេងមួយអត់ដេកយល់ទេហើយវាថាវាភ្ញាក់ដល់យើងដែរនោះវាដឹងសមត្ថតែទេដឹងតាមទ្វាទេយល់ទេភ្ញាក់ដឹងដល់គិតហេតុផលយល់ហឹមឥឡូវដឹងដល់គិតហេតុផលយល់ហែងត្រូវពិចារណាអំពីសបកហ្នឹងសបកនេះសបកហ្នឹងមិនមែនណៃទេយល់ទេហើយគឺវិញ្ញាណសបកមិនមែនណៃទេហើយត្រូវគិតឲ្យយល់សបកហ្នឹងគឺជាសាលាចត្នាហើយវាថាសាលាចត្នាហើយបែកទៅហ្នឹងបែកសាលាចត្នាហើយឲ្យតែនឹកឃើញសាលាចត្នាភ្លាមហើយនឹកឃើញហើយនឹកឃើញម៉ាស៊ីន VR មើលម៉ាស៊ីន VR ហើយពាក់ហ្នឹងអាហ្នឹងសាលាចត្នាហ្នឹងវិញ្ញាណពាក់ដែរណាវិញ្ញាណពាក់ដើម្បីយកព័ត៌មានណាអាវិញសិន VR ហ្នឹងមិនពាក់ដើម្បីយករូបហើយនេះ VR យក5ទ្វាយកទាំងសលេងយកទាំងក្លិនយកទាំងអីទាំងអស់រសជាតិអីទាំងអស់ម៉ាស៊ីន VR នេះយល់ទេឲ្យហែងដាច់សកាយអតិថិលែងសម្គាល់ថាសបកហ្នឹងជាហែងសកាយអតិថិសັບដែលដាច់សកាយអតិថិគឺសោតាបុគ្គលអរិយបុគ្គលថ្នាក់ទី1នរោបទ្វាយល់ទេព្រោះដាច់សកាយអតិថិវាយល់ត្រូវយល់វាដឹងធោះវាយល់ធោះនោះវាមិនដឹងធោះហែងគិតពីទ្វាទាំង5អញក្តៅកាហាយអញក្តៅកាហាយលោកសង្ឃបុត្រសង្ឃវងអខ្ជាអនិកវ័នគូសភាពអីរាល់ថ្ងៃហ្នឹងអញក្តៅវាវាអត់ដឹងឧបតិននេះឧបតិននឹងគឺជាការដឹងរបស់វិញ្ញាណវិញ្ញាណនឹងហែងគឺជាការដឹងរបស់វិញ្ញាណនៅនឹងទ្វាយល់អត់តតថេគឺជាការដឹងរបស់វិញ្ញាណនៅនឹងខួរយល់អត់យើងប្រកាន់កដូចម៉ែវាប្រកាន់ហ្នឹងគឺតតថេយល់ទេយើងអត់ប្រកាន់ទេវាឧបាទានវាឈឺត្មងអាបុត្រវងអាចង្រៃអាខ្ជាអាចង្រៃអាគូសភាពអាលប់អានេះកវនអាចង្គួតហើយស្គាល់ឧបាទានណាឧបាទាននៅក្នុងកងទុកកងទុកមានតែ12ឯងយល់ទេ
ហើយឧបាទានកងទុកទីម៉ានឧបាទានកងទុកទីម៉ានទី9ណាឧបាទានតណ្ហាឧបាទានកងទុកទី9ណាហើយអស្គាល់ឧបាទានទេឧបាទានគឺជាការសម្គាល់សម្គាល់គឺបើយើងនិយាយថាពលត្រូវគឺជាការពលត្រូវរបស់វិញ្ញាណនៅនឹងទ្វារវិញ្ញាណនេះហើយដឹងនេះយល់ទេអាហើយគិតហ្នឹងក៏ជាការដឹងរបស់វិញ្ញាណដែរប៉ុន្តែគិតទៅថេយល់ទេបុត្រវងវិញនិយាយថាអនត្តាហ្នឹងគឺគ្មានខ្លួនទេគ្រាន់តែទៅថេទេថាមិនមែនទៅថេទេអងប់អងប់បុត្រវងអុបាទានមិនមែនទៅថេទេយល់ទេគឺជាអុបាទានរបស់វិញ្ញាណនឹងដឹងនឹងមិនវិញ្ញាណដឹងណាហើយងប់ទៅហើយស្ៀបមិនដឹងណាអត់ដឹងប៉ុណ្ណឹងយល់ទេអត់ដឹងនឹងវិញ្ញាណដឹងណាវិញ្ញាណដឹងនឹងទ្វាឲ្យតែវិញ្ញាណដឹងនឹងទ្វាមិនថ្នាក់ទៅថេណាតថេឈប់បានហើយយល់ហ្មងហើយឈប់យល់ចង់បានបើយល់បើយល់ទៅអឺឈប់យល់ឡាអញយល់ចេះវិញតថេឈប់បានអុបាទានឈប់បានយល់ឡាប៉ុន្តែហើយដឹងហ្នឹងហើយដឹងស្អីអញគិតមើលមិនវិញ្ញាណដឹងយល់ឡាវិញ្ញាណដឹងនឹងទ្វាជាអុបាទានយល់ឡាហើយបើសង្ឃងវាថាតថេនេះវិញ្ញាណនេះអញកដៅទៅពេលហ្នឹងនោមចង្រៃនេះធัวទាំងឡាយទាំងពួងគឺខំធាតអាយតនៈហ្នឹងធัวណាធัวទាំងឡាយសពេធម្មាហ្នឹងហ្នឹងឯងទាំងឡាយទាំងពួងហ្នឹងគឺខំហ្នឹងខំស្អីទេអាយតនៈហ្នឹងជីវិតរបស់យើងរៀងព្រះអង្គរៀងខ្លួនហ្នឹងតែมันគួរប្រកាន់ប្រកាន់ទៅថេហ្នឹងជាខ្លួនយើងឬជារបស់យើងទេហ្នឹងឯងក៏ក្នុងលោកហ្នឹងដែលថាដល់ច្រើនវាគិតពីរឿងដើម្បីថាឲ្យខ្លួនយើងបានអីបានអីបានទៅថេហ្នឹងឯងមកអំពីមានទីក្តីប្រកាន់ថាជាខ្លួនយើងចឹងទៅឲ្យបានស្ដាប់ប្រធัวឲ្យថាអត្តាតួខ្លួនយើងហ្នឹងអត់មានទេវាមានតែទឹកថេទេមើលហ្នឹងឯងឧបាទានយល់ទេឧបាទាននាំឲ្យកើតភពឧបាទាននាំឲ្យកើតភពឲ្យយល់ទៅនឹងអត់មានន័យថាវិញ្ញាណពលត្រូវតាមទ្វាបវាឧបាទានថាមានខ្លួនឧបាទាននេះមានខ្លួនភ្លាមវារឹងភាសាហ្នឹងទៅក្រៅភ្លាមទៅជាភពភ្លាមយល់ទេដែលអានេះកវណ្ណវិថានោះពីភពលោកហ្នឹងកើតពីចិត្តគិតក្ដួយម៉ែវាក្ដួយម៉ែវាពីភពលោកកាត់ពីឧបាទានអញ្ចឹងចេះជាងពុទ្ធទៀតយល់ឡើយពិភពលោកនេះពិភពលោកនឹងស្អីពិភពលោកគឺក្លិនរូបសម្ផស្សហ្នឹងភាសាហ្នឹងតាមទ្វារទាំង5បូកបញ្ចូលគ្នាហ្នឹង
ហៅថាពិភពលោកហ្នឹងពពុទ្ធហៅថាភពហ្នឹងភពហ្នឹងកើតមកពីណាឧបទានហើយអានេកវណ្ណវាថាភពហ្នឹងកើតពិភពលោកហ្នឹងកើតមកពីចិត្តគិតអាចុយម៉ាយអាចុយម៉ាយជេរវាអាចុយម៉ាយទៅហ៎ក្តៅគេហើយប្លប់អាឡប់ចិត្តគិតណាចិត្តគិតបានតែទៅថេទេអាងាប់គិតណាគិតបានអីបានការយល់ការយល់មិនទៅថេតតថេគឺជាការដឹងរបស់វិញ្ញាណប្រើទ្វារខួរទេអានេះហើយបុត្រវងនេះវាថាអត់មានតួខ្លួនទេមានតតថេអញ្ចឹងយើងឈប់ប្រកាន់ថាមានខ្លួនទៅឈប់បានដឹងទ្វារនេះជាការដឹងរបស់វិញ្ញាណថ្នាក់ពណ៌ត្រូវថ្នាក់ឧបទានយល់ទេអត់ស្គាល់ឧបទានផងអត់ស្គាល់ផងអានេះកវងក៏ស្គាល់សានទៅជាក៏ស្គាល់បុត្រវងក៏ស្គាល់ហើយទេសាធរអាមិចបុយលធម៌ម៉េចយល់ទេគ្រាន់តែឧបទានស្គាល់ផងឧបទានជាការដឹងរបស់វិញ្ញាណតាមទ្វាសូម្បីតែភ្នែកហ្នឹងក៏ដឹងថ្នាក់ឧបទានដែរថ្នាក់ពណ៌ត្រូវដែរវិញ្ញាណដឹងអារម្មណ៍ដឹងជាអារម្មណ៍នៅរូបទ្វាភ្នែកយកឧបទានឃើញរូបឧបទានរូបដឹងឧបទានដឹងថ្នាក់ពណ៌ត្រូវមិនដឹងថ្នាក់គិតទេយល់ទេជាការដឹងរបស់វិញ្ញាណនឹងទ្វាឧបទានយល់ទេការដឹងនឹងទ្វាគឺដឹងថ្នាក់ពណ៌ត្រូវមិនមែនថ្នាក់គិតទេតថេណៈគិតហើយបុត្រវងវាថាអត់មានខ្លួនទេមានអត់មានតួខ្លួនជាសត្វទេមានតែតថេឯងយើងតែចេះតែយល់អញ្ចឹងយល់អាងាប់អីឧបទានតើមិនគិតផងក្តីទៅឈឺហ្មងយល់ទេមើលទៅឃើញហ្មងយល់ទេបំឡានបងងាប់ដែរងាប់អាណាតថេមិនអាណាប្រកាន់មិនមានប្រកាន់ណាណាវាឈឺមែនហ៎យល់ទេអញ្ចឹងបងប្អូនត្រូវគិតឲ្យយល់ថាការដឹងតាមទ្វារទាំង5នោះគឺជាការដឹងរបស់វិញ្ញាណហើយប៉ុន្តែថ្នាក់ឧបទានយល់ទេគឺជាការដឹងរបស់វិញ្ញាណថ្នាក់ឧបទានវិញ្ញាណជាពីណាគេវិញ្ញាណជាហើយនោះហើយជាអញនោះហើយយល់ទេអញ្ចឹងឯងគិតឲ្យយល់អស់នៅទ្វារទាំង5ហ្នឹងមិនទាន់អស់ទេនៅទ្វារទី6មួយទៀតនោះយល់ទេទ្វារទី6មួយទៀតគឺខួរអាណាហ៊ាននិយាយថាទ្វារខួរវាអត់ហ៊ាននិយាយថាទ្វារខួរទេទ្វារមโนហើយណាទ្វារមโนទ្វាររបស់ចិត្តទៀតទៀតហើយចុះបើហែងហើយអាខួរហ្នឹងជាទ្វាររបស់ចិត្តហើយចុះអាភ្នែកហ្នឹងជាទ្វាររបស់ចិត្តដែរតាមពិតទ្វាររបស់វិញ្ញាណណាប៉ិនវាហៅទ្វាររបស់ចិត្តអញ្ចឹងភ្នែកក៏ទ្វាររបស់ចិត្តដែរយល់ទេមិនក៏ហៅភ្នែកទៅអីភ្នែកតិចចមោនដាត់5ហើយនឹងទ្វាររបស់ចិត្តអាងប់អាងប់អាងប់អត់ដឹងទ្វារមโนខួរយល់ទេសាច់ខួរសាច់ស្ងោស៊ីនេះសាច់ខួរស្ងោស៊ីនេះអានឹងទ្វារមโนណាយល់ទេទ្វារមโนដឹងរបស់វិញ្ញាណគឺអីគឺយល់យល់ទេប៉ុន្តែវិញ្ញាណវិលត្រូវមាក់ដឹងដោយគិតហេតុផលយល់ហៅថាសមាទដ្ឋិយល់ទេសមាទដ្ឋិដល់ពេលវិញ្ញាណវាអត់ទ្វារខួរនេះទ្វារខួរមិនមែនជាទ្វារមโนគឺថាមច្ឆាទដ្ឋិមច្ឆាទដ្ឋិគឺស្អីគេ
មច្ឆាតថេគឺតថេដែលផ្ដើមចេញពីអញពីរំអញចូលគណៈបៈហ្នឹងគេមិនចូលតថេនោះបើគណៈបៈហ្នឹងឲ្យប្រយោជន៍គេគេមិនចូលតថេនោះបើណាតថេហ្នឹងផ្ដើមចេញពីអីពីរំអញប្រឹងរៀនសូត្រទៅគេទៅរៀនដល់អាមេរិកទៅរៀនអីហ្នឹងឲ្យខ្ពស់មុខខ្ពស់មាត់ណាអារម្មណ៍អញហ៎មច្ឆាតថេយល់ទេហើយសមាតថេគឺគិតហេតុផលហូតយល់ទេគិតហេតុផលហេតុផលបើគិតហេតុផលបានទេគឺខួរដែលមិនមែនជាទ្វាមនោនេះបញ្ហាគឺនៅត្រង់ខួរហ្នឹងយល់ទេបើភ្នែកច្រមុះអត់បញ្ហាទេដឹងលោកគ្នាយល់ទេធំខ្លាំងធំខ្លាំងលោកគ្នាឃើញលោកគ្នាណែបញ្ហាទ្វាខួរហ្នឹងទ្វានឹងអាទ្វាណាជាទ្វាមនោគឺដឹងដល់គិតហេតុផលយល់អានឹងត្រូវព្រោះវិញ្ញាណបានសັດផងទុកគិតហេតុផលយល់ហ្នឹងហើយយល់ហើយប៉ុន្តែអាណាមានអារម្មណ៍ថាសັດមានអារម្មណ៍មានខ្លួនជាសັດមិនគិតហេតុផលយល់ទេគិតរឿងប្រយោជន៍គិតរឿងប្រយោជន៍គឺផ្ដើមចេញពីអារម្មណ៍មានខ្លួនជាសັດយល់ហើយគេធ្វើអីគេរកប្រយោជន៍គេធ្វើអីរកប្រយោជន៍លោកកៃមើលទៅឃើញតែបានយល់ហើយលោកកៃហើយមើលតាមទ្វាទាំង5តែឃើញតែបានឃើញវាបានដូចយួននេះវាចេះលើខ្មែរវាមិនយកដីខ្មែរបានហើយអ្នកធំអ្នកតូចអីអ្នកកាន់ការងារប្រទេសជាតិមេភូមិមេអីវាបានដូចអាសាំងលេងហ្នឹងបើគិតពីរឿងខុសរឿងត្រូវស្លាមរបស់គេហ្នឹងអាសាំងលេងមានលុយ3លានអត់ទេប៉ិនបើគិតពីកលាខាងលើអញយកហើយព្រោះអីសាលាដាក់ឈ្មោះអញអញគ្មានលុយក៏ដោយឥឡូវអញថាអត់មានចំពាក់អនាមរៀលបោកឆ្លាតអត់ចំពាក់អនាមរៀលសាលាហ្នឹងបានទៅវាទាំងមូលវាថាយល់ហើយកលានៅលើកលានៅលើគេមើលឃើញលោកឯងទៅថាបានយល់ហើយប៉ុន្តែក្នុងអារម្មណ៍មនោទុច្ចរិតយើងកុំតែបានមនោទុច្ចរិតមនោសុចរិតក៏មិនចាញ់គេងាប់យល់ហើយយើងបើចាញ់លោកីម៉ាសាហើយនៅឈ្នះអាលោកមនោទុច្ចរិតសុចរិតនឹងទៀតយល់ហើយហើយគិតឲ្យដឹងណាគិតឲ្យយល់គិតឲ្យយល់គិតឲ្យអញគិតឡើងយល់អញ្ចឹងណារបស់របរទាំងអស់ហ្នឹងណាតែហើយឃើញមានឡានមានម៉ូតូមានផ្ទះមានសាលារៀនមានអីអាសាំងលេងលួចអីចង់បានអីហ្នឹងហើយគិតឲ្យឃើញថាដោយកូនក្មេងលេងបៃលុកបៃឡលុយវាមិនស្អីលុយវាមិនផ្លាក់ឈើយល់ហើយគេយកមកធ្វើអីផ្លាក់ឈើនោះយកមកទុកលេងបៃលុកឡនោះយល់ហើយនេះអាឡានម៉ូតូហ្នឹងអាស្អីស្អីឲ្យតែធាតទាំងអស់មានមកវិញណាយល់ហើយជាការយកសពរបស់វិញ្ញាណទេយល់ហើយអញ្ចឹងអាឡានអាម៉ូតូអាផ្ទះអីយំថាអីយកមកទុកលេងបិឡុងឡោហ្នឹងយល់ហើយហើយគិតឲ្យឃើញថាទុកលេងបិឡុងបិឡោហ្នឹងអីអាណាអត់ដឹងថាហ្នឹងគឺទុកលេងបិឡុងបិឡោទេចាប់យកសុកឈុនហ្នឹងប្រមូលយកមែនតើមានន័យថាពងវែងជាប់ម្នាក់ហ្គេមយល់ហើយដូចអញរងហើយហើយមើលដីអញមើលមិនក្រៅប៉ិនអញមានអារម្មណ៍ជាប់ច្រពាក់ដែរជាប់ច្រពាក់ថាធ្វើម៉េចឈួរទេអីយល់ហើយគឺថាផ្លឹកឈើហ្នឹងគេត្រូវការទិញដូរយកម៉ាស៊ីនទិញព្រោះវា
វាគេទិញដូរយកមកស៊ីមែនព្រះពុទ្ធថាបច្ច័យ4ហ្នឹងរស់មែនដើម្បីរស់មែនបើលើសពីរស់ហើយយកមកអោបទុកម៉េចសង្ហើយអ្នកធំអ្នកមានលុយអត់ទាំងស៊ីបាយផងស៊ីបន្តិចបន្តិចមើលតាធនាគារហ្នឹងមើលសភៅធនាគារហ្នឹងមើលទៅធនាគារហ្នឹងឡើងលេខកង់ឡើងប៉ណ្ណេះឡើងប៉ណ្ណេះឡើងនេះលេទឹកងត់តែឆ្អែតអ្វីញ៉េះឃើញស្លឹកឈើលួតដោទៅបានស្លឹកឈើច្រើនក្នុងអារម្មណ៍ឯងស្លឹកឈើតាគឺថាសេចក្តីពិតតាមានតែត្រឹមកងទុកទី3ទេកងទុកទី3គឺវិញ្ញាណអវិជ្ជាគឺកម្មកម្មបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណមានតែប៉ុណ្្នឹងហើយចាប់ពីប៉ុណ្្នឹងមកដល់កងទុកទី4នាមរូបមកសាលាចតនាសត្វតយល់សពទាំងអស់យល់ហើយយល់សពទាំងអស់ហើយយល់សពហ្នឹងមិនមែនយល់សពតាមហែងចង់ទៀតណាហែងយល់សពយល់សពហែងចង់អីហែងយល់សពតពីទ្វាយល់សពឃើញពេញទៅយល់សពឃើញប្រពន្ធគេយល់សពឃើញអីយល់សពតពីទ្វាយល់ហើយកម្មនេះអត់យល់សពតពីទ្វាបានទេណាអាឡប់កម្មគេសរសេររឿងមកយ៉ាងម៉េចយល់សពតាមនោះហ៎តាសាំងលេងទៅជាប់គុកហ៎វិធ្វើទៅជាប់គុកអញ្ចឹងអញព្រមរសាលោកទៅរឿងរៀនឡាវវាល្មិចមកត្រូវតែអញ្ចឹងយល់សពឃើញអញ្ចឹងអានឹងឲ្យមើលកាលមានន័យថាអញមើលតัวតាដល់វគ្គដែលអញត្រូវឈ្នះអញមកយល់ហើយសាច់រឿងដឹងមុនហើយសត្វមានបញ្ញាឯងដឹងមុនមិនមើលកាលព្រមរសាលោកឲ្យមើលកាលចុះមកមើលកាលយល់ហើយគឺដឹងថាពេលវេលាហ្នឹងវាល្មិចវាល្មិចហើយគិតមើលចុះថាកម្មរៀបចំហើយថាកុំភ័យទុកចិត្តកម្មទៅយល់ហើយគឺកម្មរៀបចំហើយកម្មឲ្យហាញ់ខុសទេអញដែលអញដែលនឹកឃើញថាទឹកលិចលោកហ่ะហាអញដែលនិយាយថាអញនិយាយថាអញព្រមរសាលោកបានឈានអញនិយាយមែនបើអញដែលនិយាយថាទឹកលិចលោកហ่ะយល់ហើយអញដែលនិយាយណាអញដែលនឹកឃើញល្មិចទឹកលិចលោកយល់ហើយថ្ងៃនោះថាដូចខ្មៅចូលហើយស្គាល់ហើយកម្មរៀបចំយល់ហើយកម្មរៀបចំដល់កម្មរៀបចំឯងឃើញថាកុំភ័យអត់មានរឿងអីទេកម្មរៀបចំហើយយល់ហើយមានណាថាអីបានទេកាលនោះគេមិនថាអញហូកចាប់ហ่ะខិចនួតទេកចាប់ស៊ីចុះកម្មរៀបចំគឺណាហើយបើអញនៅសុកសោកអញទៅជេររឿងអីយកទុកមិនដាក់ខ្លួនអីអញមិនថាយល់ហើយប៉ុន្តែតែថាអញមកមើលអញនៅចាំទៅហ่ะប៉ុន្តែពេលនោះណាអញចូលឈានអញជាព្រមរសាលោកពេលនោះប៉ុន្តែអញមិនទាន់ឈានពេញលេងយល់ហើយអញជាព្រមរសាលោកដល់ព្រមរសាលោកមានអត់ស្អីបានហើយគឺអត់ស្អីបានណាព្រមរសាលោកព្រមរសាលោកជាសត្វសោយជាសត្វសោយទាំងអស់អត់មានចេតនាទេមានអារម្មណ៍យ៉ាងម៉េចធ្វើអញ្ចឹងមកចេតនាទោះឲ្យគិតមុនគិតមុនហាត់បងចេតនាសាងហ្នឹងទៅសោយយល់ហើយដល់ពេលទៅសັດសោយហើយសាងទៀត
ចេតនាទៀតមិនសោយទៀតសោយទៀតលប់ហ៎សັດសោយទាំងអស់អត់មានចេតនាទេមានអារម្មណ៍មិនធ្វើអញ្ចឹងទៅហើយដល់ពេលនោះអញចូលសັດសោយយល់ទេដល់ពេលចូលសັດសោយនោះអញមានអារម្មណ៍ថាទឹកលិចលោកអញថាទៅយល់ទេបើឲ្យអញជាសັດសាងអញគិតពីហេតុផលអញណាស់ទៅថាទឹកលិចលោកអញទៅគិតតែមិនឃើញទឹកលិចលោកអញ្ចឹងបានអញប្រាប់ថាអញនៅក្នុងសັດសោយទេអញ្ចឹងបើអញថាទឹកលិចលោកនៅក្នុងសັດសោយហើយហើយចាំទៅអត់ខុសទេយល់ទេមិនខុសទេគឺថាកម្មរៀបចំមិនឲ្យខុសទេហើយមើលអញធ្វើអីខ្លះនៅពេលនោះមានរឿងហ៎អត់ទេហើយអញ្ចឹងអាទឹកលិចលោកអត់ខុសទេព្រោះអញនៅក្នុងសັດសោយយល់ទេអញមានអារម្មណ៍មិននិយាយចឹងហ្មងនៅសុកសុកថាទឹកលិចលោកអញគិតតែមិនហើយផលមិនបានឃើញទឹកលូបើអញបើអញគិតហើយផលតើតែឥឡូវក៏អញស្រែកថាទឹកលូដែរមិនបានមិនបានរឿងកាត់ឡើងឲ្យហែងមកស្ដាប់ធម៌ប្រាប់អីតើតែអញចូលក្នុងសັດសោយយល់អត់ហើយបើដល់អញចូលក្នុងសັດសោយទៅជាព្រមសាលោកពួកសពអញសពព្រមសាលោកសពសັດសោយអញអ្នកណាក៏មានសពពីរដែរហែងមកពីណាយល់ហែងមកពីណាមកពីនរោមើលឃើញដឹងតាមើលអានេះរក់ហ្មងចូលចិត្តច្នៃចូលចិត្តអីខ្សែលើគេអីដូចបងសែសាំងលេងរក់ហ្មងយល់ហើយយើងមើលដល់គិតហេតុផលយល់អាណានរក់ហើយគេឃើញមានសត្វនរក់ណាស្ដាប់ធោះយល់មួយតើទេនេះអលីភីតអូននេះមានសណ្ដាននរក់ហ៎អត់មានទេយល់ហើយសត្វតសត្វមានសិលយល់ហើយអញ្ចឹងបានប្រាប់ថាទឹកលេខលោកហ្នឹងគឺអញនៅក្នុងសត្វសោយទេសັດសោយមានអារម្មណ៍យ៉ាងម៉េចអញ្ចឹងមកហើយកម្មរៀបចំឲ្យមានអារម្មណ៍អញ្ចឹងហើយអញថាទឹកលេចលោកនៅពេលនោះអញ្ចឹងអត់មានខុសទេចិត្តអើយចិត្តអើយហើយឃើញណា8000លាននេះអត់មានអាដឹងទេសត្វហ្នឹងវាពុលសុបាយពេកទៅចិត្តដល់ថ្ងៃទឹកលេចលោកហើយមើលអសន្នចិត្តមកដល់ខ្លួនហើយអត់ដឹងហើយពេលនោះអញឃើញវាច្បល់ហើយច្បល់ពេលនោះពេលទឹកលិចមកម្ដងពេលនោះងាប់10នាក់5នាក់មិនតែងាប់ផងស្រាប់ឥឡូវអាចគាត់ចំនួនទឹកភ្លៀង100នាក់150នាក់អត់ភ័យឥឡូវនេះអត់ភ័យព្រោះវាដឹងដល់គិតហេតុផលអត់យល់វាអត់ដឹងដល់គិតហេតុផលយល់អញ្ចឹងវាអត់ដឹងទេវាដេកលក់ទេវាក្បោះសុបាយវាកម្មរៀបចំវាអញ្ចឹងយល់ទេមានន័យថាវារស់តាមយៈថាកម្មយល់ហ៎ហើយយើងដឹងតែគិតហើយផលយល់ហ៊ីទឹកចិត្តលេងដូចអីយល់ហ៎អញនៅក្នុងសបកសត្វសោយហើយអញដឹងនៅក្នុងសបកសត្វសោយផងនៅក្នុងសបកសត្វសោយតែមានអារម្មណ៍មិនចឹងហើយយល់ហ៎អញ្ចឹងអញថាទឹកលេងលោកនៅក្នុងសបកសត្វសោយមិនខុសទេហើយអញដឹងទៀតអានោះមិនមែននឹងក្នុងសបកសត្វសោយទេអញដឹងទៀតហ្នឹងអញដឹងថាអញត្រូវតែបានឈានអានោះអញមិនដឹងក្នុងសបកសត្វសោយទេអញដឹងរួចហើយអញដឹងតាំងពី2009ណោះមិនដឹងថ្នាក់គិតឃើញទេណាដឹងគិតឃើញបានដឹងច្បាស់លាស់អញដឹងថ្នាក់ពណ៌ត្រូវអញអង្គុយយ៉ាងណាអញនៅក្នុងសបកសត្វសោយណាអញជាព្រំយល់ហើយមិនមែនអញអង្គុយអញ្ចឹងហើយអង្គុយ
អញអាសត្វព្រំមកគួយទៅមកអញមិនមែនចឹងទេអញសវកមកសវកព្រំអញឆ្ងល់យីហើយចូលមកមិនអញ2009ណាហើយមិនសុកសុកនៅក្នុងសវកសត្វសោយមកទេវេទនាលើកាយអញខូចធ្វើភ្នែកធ្វើឲ្យចាក់ខួរមកក្នុងចង់ចង់យូរ40ថ្ងៃមកពីវិបស្សនាវេទនាលើកាយអីហើយបានចេញរូបភ្នែកអីភ្នែកពណ៌ទឹកសមុទ្រ QA ឃើញទាំងអស់បានដល់ពេលចុងក្រោយទៅលុតផុចផុចទៅបុកអាសវកព្រំឡើងទៅលើទៅហើយទៅបាត់ទៅរហូតទៅអញចេះឆ្ងល់ថាតើវាស្អីនោះហើយអញក៏និយាយប្រាប់បងប្អូនទៅថាអញឃើញអញ្ចឹងយល់ទេហើយចាប់ពីថ្ងៃនោះមកគឺវេទនាលើកាយអញហ្នឹងមានជាប់អញដេកលើក្រែទៅវេទនាលើកាយលើអីអញមិនដឹងថាវិបស្សនាតាំងពីពេលនោះមកណាវេទនានោះគឺវិបស្សនាហើយយល់ទេឲ្យតែមានវេទនាលើកាយឲ្យតែដឹងវេទនាចេះតែខ្លាំងទៅខ្លាំងទៅខ្លាំងទៅដល់ពេលមកចកាទៀតអញដឹងអញស្រែកអីម៉ាស៊ីនភ្លើងឲ្យលុតអីហ្នឹងអញដឹងដើមម្សៃដើមអីតួមកអញ្ចឹងឯងអញងាកមកចេញឯងដើមម្សៃហ្នឹងតួមកអញ្ចឹងចិត្តអត់ដីអត់ឡើងទៅវិញបានទេតោះតែអញងាកទៅវិញងាកទៅវិញបានដើមម្សៃឡើងកើតអញធ្វើបងប្អូនមើលទៀតដើមម្សៃធម្មតាវាខ្យល់ទៅអញ្ចឹងវាទៅចេះអញធ្វើអញ្ចឹងឲ្យដើមម្សៃកងកចូលគ្នាម៉ាស៊ីនភ្លើងអញស្រែកឲ្យលុតហើយឃើញថ្ងៃអញចូលឈៀននោះទេហីវាដឹកមីក្រូទៅចាក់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 អញស្រែកទៅលុតលីងហើយពូនឹងឲ្យតែអញស្រែកទៅរត់ទៅអោបដើមជាពូយល់អញ្ញាធោនោះអា3នាក់នោះក៏អញស្រែកទៅឡើងរត់កាន់ម៉ូតូអត់ទាន់នេះវាភ័យវានោះហើយអញដឹងទៀតថាអញទៅស្រែកទៅពូនឹងភ័យមិនមែនអញដឹងទៀតមិនតែទេដល់ឥឡូវឯងយល់ទេគឺថាខ្សែនោះឲ្យមើលមិនឃើញទេប៉ុន្តែអញដឹងទៅក្បាលអញទៅស្គាត់វិញចេះអត់មានមកងើបមុខរួចទេជាមួយស្អាតចាក់យល់ទេអញ្ចឹងបានវាធ្វើឲ្យអញអាការនោះបលិទហ៊ានមកឡើងខាប់ប៉ុន្តែមិនធ្វើឲ្យអាការយល់ទេធ្វើឲ្យមិនកើតបើខ្សែកម្លាំងវានៅពីក្រមនោះដោយអញនៅលើកំពូលភ្នំហូរមកអញ្ចឹងមើលអត់ឃើញមកមើលអត់កើតអញស្គាត់អញ្ចឹងឲ្យតែអារម្មណ៍អញស្គាត់វិញមើលកើតទេអារម្មណ៍វាឡើងរួចយល់ទេអារម្មណ៍ស្អាតចាក់យល់ទេថាឯងចាំតែមើលទៅពេលទឹកលិចលូនហ្នឹងចិត្តមិនដល់ហើយអញបានឈានហ្នឹងថាអ្នកមានបុណ្យមកជួយនគរកដាតែមិនមែនមករឿងហែងណាពីណាក៏ដោយរដ្ឋធម្មបាលអញមានរឿងណាអញប្រឹងបយល់សំងៃហ្នឹងមានឲ្យមានទើសណាអញបយល់ទូទៅតែអញមានទើសអញមានទុកតកូនអញណាអញបញ្យល់ទាំងអស់ជួយខ្មែរខ្មែរវាអាលីអាលុតរត់ទៅនៅស្រុកគេអស់លីងយល់ទេអាណាជួយបានអញប្រាប់ហើយថាដែលហៅថាខ្មែរមិនមែនសបកហ្នឹងខ្មែរទេយល់ទេគេថាជួយខ្មែរផងខ្មែរកម្ពុជាក្រមអញថាសបកខ្មែរហ្នឹងប៉ុន្តែចរិតវាយួនអស់លីងដែលហៅថាខ្មែរគឺសណ្ដានខ្មែរយល់ទេសណ្ដានខ្មែរសាសអីក៏ដោយសាសអីក៏ដោយសាសយួនក៏ដោយសាសចិនក៏ដោយសាសអង់គ្លេសក៏ដោយសាសអាមេរិកកាំងក៏ដោយឲ្យតែសណ្ដានជាខ្មែរស្ដាប់ធោះយល់គឺខ្មែរទាំងអស់យល់ទេអ្នកមានបុណ្យចោះមកជួយខ្មែរ
អញថាខ្ញុំដែលហៅតែខ្មែរមិនមែនសម្គាល់លើអត្តសញ្ញាណបានលោកយល់លើម៉ែឪវាពូជពងវងតកូលវាមុខមាត់ឯខ្មែរទេធ្វើអញ្ចឹងសម្គាល់អញ្ចឹងយួនចូលពេញដីហាដឹងអាណាយួននឹងអាណាខ្មែរទេប៉ិនបើសម្គាល់ដូចអញវិញអត់ចូលកាទេអត់ចូលកាទេហើយមើលថ្ងៃអញចូលឈានហ្នឹងគេដាក់មនុស្សចូលទៅប្រកបក្នុងនោះអីកូនមានម្ដាយកូនមានម្ដាយស្រីយើងគ្មានចូលចុះទេគេដាក់ទៅប្រកបនោះគ្មានចូលចុះទេអលីភីណាចូលចុះយល់ឡសំដែងមិនសមទេចូលចុះទេគេប្រកបយូរហើយអលីភីហ្នឹងតាំងពីបើកណបោប៉ិនតែចូលមកហ្នឹងសើបអីផងអញឡើងនិយាយអីគ្រប់ហ្នឹងក្នុងអត់មានខែអត់មានប្រឡត់មកដូចប្រឡត់ពវៀនមួនចឹងមានក្នុងមិនគេអីអឥឡូវគេតាមដាន Facebook បងតើអមអីតាមទៅអញមានតែខ្វល់ទេអញគ្មានដាននិយាយតាមិនពិតនិយាយតាអក្រក់ពីគេទេអញនិយាយតាពិតទេដល់ចុះអែភ័យទេយល់អញភ័យអីអាបើអញមកជួយមនុស្សហ្នឹងថាឲ្យតែគេស្ដាប់យល់ពីអញគេយល់ពីចិត្តអញមិននៅខាងអញទាំងអស់ដល់នៅខាងវានោះគឺស្ដាប់អត់យល់អត់ដឹងអញស្អីដូចស៊ូសឹងហួរដូចស៊ូសេងហួរមិនមែនទេដូចរុកដីមិនមែនទេហីលប់មិនមែនទេថាពីណាកំដូចទេយល់ហើយនិយាយថាអញឈួតក៏មិនត្រូវអញចេះហៅស៊ីអញចេះនិយាយញុបាយអញ្ចឹងថាអញឈួតក៏មិនបានថាអញព្រមសារលោកមិនថាអញទឹកអញថាទឹកលោកហើយមិនលេចឃើញមិនឃើញលេចត្រង់អញ្ចឹងដឹងសមត្ថទេដល់ពេលអញ្ចឹងងីងើហ្មងងីងើតើទឹកលេចលោកមកងាប់មកមើលបំស្រាយយល់ទេក្បាលហ្នឹងណាហែងទៅត្រូវដឹងត្រូវធ្វើគិតឲ្យយល់មកតួខ្លួនហ្នឹងគឺសាលាចត្នាទាំងអស់អាខាងក្រៅគឺទ្វារទាំង5បូកបញ្ចូលគ្នាភ្នែកចមោះតាជាណាត់និងកាយទ្វារទេកាយទ្វារកាយហើយអាក្នុងហ្នឹងគឺទ្វារខួរទ្វារមโนទ្វារមโนដឹងដល់គិតហេតុផលយល់អាហ្នឹងនិយាយពីត្រឹមត្រូវណាត្រឹមត្រូវអាដឹងត្រឹមត្រូវអនិច្ចំទុកខាងអនត្តានោះដឹងត្រឹមត្រូវដឹងដល់គិតហេតុផលយល់អញមិននិយាយដឹងដោយអាឈួតច្រឡំតែខ្លួនឯងអត្តាទេហើយគិតហេតុផលយល់មើលតាមរឿងឯងអញឯងគិតដឹងដល់គិតហេតុផលយល់លោកកៃហ្នឹងណាវាកើតក្រោមហេតុនិងផលទាំងអស់បានឯងគិតហេតុផលយល់យល់អត់បើអាខាងក្រៅនឹងកើតអត់មានហេតុផលមកហើយគិតមិនយល់យល់ទេតើតាខាងក្រៅនឹងវាមានហេតុផលយល់ទេគ្រប់រឿងទាំងអស់កើតទាំងក្រៅលោកីលោកីគឺអវ័យដែលវិញ្ញាណដឹងតាមទ្វារទាំង5លោកីគឺកើតមានហេតុមានផលអនិច្ចំទុកខាងត្រៃលក្ខហ្នឹងណាត្រៃលក្ខហ្នឹងត្រៃលក្ខណៈ3លក្ខណៈហ្នឹងណាជាលក្ខណៈក្តោបលោកីយល់អត់ក្តោបលោកីទាំងអស់អនិច្ចំទុកខាងអនត្តាយល់ទេជាលក្ខណៈរបស់លោកីលោកីគឺអ្វីដែលហែងដឹងតាមទ្វារទាំង5វិញ្ញាណដឹងតាមទ្វារទាំង5មានន័យថាលោកីទាំងអស់កើតក្រោមហេតុនិងផលទាំងអស់បើមិនកើតក្រោមហេតុនិងផលហើយវិញ្ញាណនៅក្នុងគិតហេតុផលមិនចេញតើអាក្រៅវាកើតក្រោមហេតុនិងផលបានគិតហេតុផលចេញយល់អត់ទុកខាងទុកខាងប្រែមកថាស្អីទាំងអស់មានទីបំផុតរបស់វាមានទីបំផុតរបស់ស្អីក៏ដោយតូចធំរឿងតូចរឿងធំរឿងអីទាំងអស់មានទីបំផុតរបស់វា
ហើយមិនដោះស្អីអីទៅអស់ហើយទុករឿងចោលទៅក៏មានទីបំផុតវាវាត្រូវជាប់គុកវាត្រូវជាប់ច្រវាក់ចប់រឿងនឹងមួយវាជាប់រឿងមួយយល់ទេទុកខាងដៃគូនឹងទុកខាងគឺចាប់ដើមអើទៅដល់ទុកខាងចាប់ដើមថ្មីយល់ទេទីបញ្ចប់តើមានទីបញ្ចប់ត្រូវមានចំណុចចាប់ដើមយល់ទេអានឹងគូវាធាប់ផ្ទុយវានោះធំផ្ទុយនឹងធំគឺតូចផ្ទុយនឹងវែងគឺខ្លីផ្ទុយនឹងចប់គឺចាប់ដើមយល់ទេអញ្ចឹងស្អីស្អីមានទីបញ្ចប់ពីភពលោកនឹងវាមានទីបញ្ចប់របស់វាអាចជួយមកអីគិតហេតុផលយល់យល់ហើយអញ្ចឹង8000លានអ្នកទីបញ្ចប់ហើយយល់ហើយវាត្រូវទឹកលិចលោកហើយដើម្បីចាប់ផ្ដើមសាធារណថ្មីយល់អត់អញ្ចឹងទឹកលិចលោកនឹង 100% ហើយព្រោះវាຕົកខាំងវាមានទីបញ្ចប់របស់វាអណាកាត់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 រហូតមិនអា8000លាន8000លាន9000លាន10000លាន10000លានមិនបាច់មានកន្លែងរស់ទេគាត់ចូលទៅរៀបដូចនំប៉័ងអញ្ចឹងពេញមែនអីយល់វិញណែនរួមកើតទេអញ្ចឹងវាល្មមប៉ុណ្ណឹងណាវិញណែនហើយតាំងពេញផែនដីហើយផ្ទះឥឡូវនៅពេញណា2ម៉ែត្រ4ជ្រុងអញ្ចឹងរួមម្នាក់4ម៉ែត្រ4ជ្រុងផែ3នាក់ហើយ4ម៉ែត្រ4ជ្រុងហ៎យល់ហើយហើយមើលឆ្កាអញមើលអញចេះរស់ទេ4ម៉ាត់4ជ្រុងចុងជាតិពេកយល់ហើយពេកភពលោកនេះ8000លានអ្នកច្រើនណាស់ដល់ទីបំផុតរបស់វាហើយដល់ទីបំផុតរបស់វាទីបំផុតហ្នឹងស្អីគេទីបំផុតហ្នឹងទឹកលិចលោកម្ដងទៅយល់ហើយដើម្បីសារជាថ្មីយល់ហើយក្រោយពីទឹកលិចលោកមកអាណាយល់ធัวនៅតែប៉ុណ្ណោះព្រំរះសាលោកអ្នកមានបនចោះមកជួយពូចពងវងក្សត្រារបស់វាដីស្មើតំណាលក្ខពូវងក្សត្រាវានេះហើយស្មានថាពូចពងវងក្សត្រាហ្នឹងនឹកឃើញពាក់មកុដនឹកឃើញចររបាត់មែនទេពូចពងវងក្សត្រាហ្នឹងយល់ហើយអញ្ចឹងទុកខាំងវាត្រូវដល់ហើយហើយដឹងដល់គិតហេតុផលយល់មើលរឿងទាំងអស់វាត្រូវគ្រប់គ្រងដោយអនិច្ចំទុក្ខំអនត្តាអនិច្ចំប្រែមកថាមានទីបំផុតរបស់វាអញ្ចឹងពិភពលោកនឹងវាមានទីបំផុតរបស់វាហើយពួកអត្តាទាំងអស់ឲ្យតែប្រឆាំងជាមួយនឹងតណ្ហារបស់វាគឺខឹងមកមិនទៅទេមិនទៅទេមិនដែលទឹកលិចលោកឯណាមិនដែលទឹកលិចលោកឯណាវាមិនដឹងដល់គិតហេតុផលយល់ទេអញ្ចឹងវាត្រូវតែងាប់នឹងហើយយល់ទេទឹកលិចលោកនឹងអត់មានខុស 100% ចិត្តពូចិត្តធានណាពូចិត្តធានណាអញថាប្រហែលជាខូបនឹងយ៉ាងខូបអញហៅទឹកលោកអ่าសំងថ្ងៃទៀតអាចចាំមើលទាំងអស់គ្នាតា